មកសាកបឹកនិងព្រីសិឡាចាន់ត្រូវបានគេស្គាល់ថាគឺជាដៃគូស្នេហាដ៏ផ្អែមល្ហែមដែលបានដឹកដៃគ្នាចូលរោងការនៅថ្ងៃទី15សីហាឆ្នាំ2012មុនពេលដែលជ្រើសរើសយកព្រីសិឡាចាន់ធ្វើជាភរិយាលោកមកសាកបឹកមើលតែបីចំណុចនេះប៉ុណ្ណោះភាពរឹងមាំនៃអាជីវកម្មរបស់អ្នកដោយប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ B-Advisor មកសាកបឹកនិងព្រីសិឡាចាន់ត្រូវបានគេស្គាល់ថាជាគូស្នេហ៍ផ្អែមល្ហែមមួយគូដែលពួកគាត់បានដឹកដៃគ្នាចូលរោងការកាលពីថ្ងៃទី15ឧសភាឆ្នាំ2012ហើយមុនពេលសម្រេចចិត្តជ្រើសរើសយកអ្នកស្រីព្រីសិឡាចាន់ធ្វើជាភរិយាមហាសេដ្ឋីវ័យក្មេងទៅកា Facebook មើលតែបីចំណុចនេះប៉ុណ្ណោះ1ប្រពន្ធគាត់ជាមនុស្សស្រីពូកែមានឈាមជ័រជាជនជាតិអាស៊ីប៉ុន្តែកញ្ញាព្រីសិឡាចាន់កាលពីចំនួននោះមានសមត្ថភាពមិនអន់ទេ